ខេត្តពោធិ៍សាត់មានភ្នំជាង100និងមានឈ្មោះប្លែកប្លែកគួរឲ្យទាក់ទាញខេត្តពោធិ៍សាត់មានព្រំប្រទល់ខាងកើតជាប់នឹងខេត្តកំពង់ឆ្នាំងខាងលិចជាប់នឹងខេត្តបាត់ដំបងនិងប្រទេសថៃខាងជើងជាប់នឹងបឹងទន្លេសាបនិងខាងត្បូងជាប់នឹងខេត្តកំពង់ស្ពឺនិងខេត្តកោះកុងខេត្តនេះមានសក្តានុពលសំខាន់សំខាន់ច្រើនពិសេសលើវិស័យធនធានទឹកវិស័យទេសចរវិស័យធម្មពលនិងវិស័យឧស្សាហកម្មជាខេត្តដែលសម្បូរទៅដោយភ្នំប៉ុន្តែសប្តាហ៍នេះភ្នំមួយចំនួនធំដែលធ្លាប់តែមានសម្រស់ធម្មជាតិស្រស់បំព្រងដ៏ត្រកំត្រកាលនោះត្រូវជន់អកតិកັບទន្ទ្រានកោត្រងោលស្ទើរគ្មានសល់ទោះបីខេត្តពោធិ៍សាត់សម្បូរភ្នំច្រើនមែនប៉ុន្តែអ្នកខេត្តពោធិ៍សាត់ពុំមានអ្នកណាបានស្គាល់ឈ្មោះភ្នំអស់រាប់ទាំងអាជ្ញាធរនិងមន្ត្រីជំនាញផងដែរតាមការស្រាវជ្រាវរបស់សារព័ត៌មានក្នុងស្រុកបានឲ្យដឹងថានៅខេត្តពោធិ៍សាត់មានភ្នំរហូតដល់ជាង100ឯណោះនិងមានឈ្មោះផ្សេងផ្សេងគ្នាគួរឲ្យចាប់អារម្មណ៍ដែលមាននៅក្រុងពោធិ៍សាត់ស្រុកតាឡូសែនជ័យស្រុកត្រកោស្រុកភ្នំក្រវាញនិងស្រុកវាលវែងក្នុងចំណោមក្រុងស្រុកទាំង7នៅក្រុងពោធិ៍សាត់មានភ្នំចំនួន6គឺភ្នំទ្របភ្នំថ្ម3ដុំភ្នំរលៀបភ្នំបរវងភ្នំសូទិននិងភ្នំចន្ទុលកូននៅស្រុកតាឡូសានជ័យមានភ្នំចំនួន5គឺភ្នំបាក់ភ្នំប៉ិនភ្នំកែវភ្នំរកាចោលនិងភ្នំឈ្នន់រនាស់នៅស្រុកក្រកោមានភ្នំចំនួន23គឺភ្នំលាំងត្រាចភ្នំកាច់កោតភ្នំព្រៃភ្នំកុកភ្នំខ្នងដំរីភ្នំតតឹងថ្ងៃភ្នំបាយខ្លះភ្នំហែបកាភ្នំក្បាលទៀនភ្នំខ្នងជាភ្នំថ្មសំលៀងភ្នំតាប៉ាងភ្នំថ្មក្រហមភ្នំភ្នោកភ្នំដាក់ព្រះភ្នំរំសាយសក់ភ្នំច្រកលៀងភ្នំអ្នកសភ្នំយោគភ្នំអរ៉ាល់ភ្នំត្រងិលភ្នំពេជ្រនិងភ្នំក្បាលសៀមនៅស្រុកភ្នំក្រវាញមានភ្នំចំនួន50គឺភ្នំក្រវាញភ្នំបាក់ត្រាភ្នំសន្ត្រែភ្នំរកាតភ្នំល្បាក់កំរោញភ្នំព្រៃថ្លុងភ្នំដំណាក់ឈើក្រំភ្នំដំណាក់ត្របភ្នំអ្នកតាក្រហមកភ្នំរវៀងភ្នំយាមនង្គ័លភ្នំទ្វារក្នុងភ្នំឡាយភេតភ្នំកៅភ្នំកន្ត្រំភ្នំត្របភ្នំអរ៉ៃភ្នំរាំងខ្វាវភ្នំស្លាភ្នំស្ពងភ្នំតាភោកភ្នំយ៉នភ្នំស្រួចភ្នំច្បាំងភ្នំវ៉ែនសែនភ្នំបញ្ចុះព្រះភ្នំប្រាក់ភ្នំអិសីប្រសាទភ្នំតាម៉ាចភ្នំកោះស្រូលភ្នំល្អាងទឹកស្រកភ្នំលោកភ្នំដាលួងភ្នំអន្លង់កន្ធាយភ្នំសំលិតភ្នំអាងមនោភ្នំតាងរាងភ្នំគោបាវមេភ្នំសូតភ្នំអំពុះភ្នំទឹកភ្នំខ្នងស្រែលៀកភ្នំសំឡាញ់ភ្នំដំណាក់ត្រយឹងភ្នំកំរងភ្នំផ្ទៃមេឃភ្នំសង្កសីភ្នំខ្នងព្រះអង្គភ្នំពេជ្រស្លានិងភ្នំថ្មដីកេះនៅស្រុកវាលវែងមានភ្នំចំនួន54គឺភ្នំ1005ភ្នំសំកោះភ្នំអរ៉ាល់ភ្នំខ្មោចភ្នំតាក្រីភ្នំចិនយមភ្នំទំពួរភ្នំស្វារអិលភ្នំមតិភ្នំប្រមួងភ្នំអង្គត់ភ្នំប្រាធិតភ្នំកន្ទងរឹមភ្នំនាងខ្មៅភ្នំរុងភ្នំដោះក្រមុំភ្នំលោកតាអើតភ្នំអំបែងថ្ងៃភ្នំថ្មអង្កប់ភ្នំសំរោងភ្នំកណ្ដាលភ្នំក្រាំងរងៀងភ្នំពងពងភ្នំអូដេកាភ្នំប្រហោះក្បាលភ្នំខ្ចៅភ្នំផ្សាភ្នំពងមាសភ្នំក្រញូងភ្នំតាគួយភ្នំដំរីផងភ្នំទងជាតិភ្នំព្រៀលភ្នំក្រវាញភ្នំស្រល់ភ្នំល្អាង12ភ្នំយាយម៉ៅភ្នំអន្លង់រៀបភ្នំស្ទឹងក្បាល3ភ្នំចំការរួមភ្នំឆ្កែតោងភ្នំព្រះអាទិត្យភ្នំកំពង់ត្រីខភ្នំសិង្ហភ្នំស្មាតភ្នំពងរូលភ្នំដាឡៃភ្នំផ្លិតភ្នំថ្មចាំងភ្នំតេអូភ្នំមន់ភ្នំ16ភ្នំសំពៅនិងភ្នំកញ្ចក់សូមបញ្ជាក់ថាពោះភ្នំតាមស្រុកនីមួយនីមួយក្នុងខេត្តពោធិ៍សាត់ដែលបានរៀបរាប់ខាងលើនេះมันប្រកាសថាត្រឹមត្រូវទាំងស្រុងនោះទេហើយក៏ប្រហែលជាមិនទាន់អស់នៅឡើយដែរសារព័ត៌មានស្រាវជ្រាវបានមកនេះតាមរយៈបងប្អូនអតីតទាហានខ្មែរក្រហមតាមរយៈចាស់ព្រឹទ្ធាចារ្យរស់នៅក្នុងតំបន់ជនបទនិងតាមអ្នករកស៊ីចូលព្រៃឡើងភ្នំបណ្ណោះគឺពុំមានឯកសារផ្លូវការណាចងក្រងបញ្ជាក់ច្បាស់លាស់នោះទេអាជ្ញាធរដែនដីអត់ស្គាល់ភ្នំក្នុងអាណាចក្ររបស់ខ្លួនអស់ឡើយភ្នំ1005ដែលមានសក្តានុពលបំផុតអ្វីដែលមានការដឹងឮគ្រប់គ្រប់គ្នានោះគឺភ្នំ1005នៅស្រុកវាលវែងបន្ទាប់ពីការកសាងផ្លូវឆ្លងកាត់ច្រឡងភ្នំនិងផ្លូវអន្ទង់អាំង
ដែលคล้ายជាផ្លូវទេសចរធម្មជាតិមួយឆ្លងកាត់ភ្នំ1005ដល់3ល្បាញរវាងឈ្មោះភ្នំ1005និងភ្នំ1500មួយណាជាឈ្មោះផ្លូវការទឹកដីស្រុកវាលវែងខេត្តពោធិ៍សាត់បាននឹងកំពុងអភិវឌ្ឍខ្លួនទៅមុខជាលំដាប់ពិសេសលើវិស័យទេសចរក្នុងនោះមានរមណីយដ្ឋានតំបន់ទេសចរព្រៃភ្នំទឹកធ្លាក់និងតំបន់គយគន់ទេសភាពជាច្រើនទៀតជាពិសេសមានព្រំដែនជាប់នឹងខេត្តត្រាតប្រទេសថៃដែលទីតាំងទាំងនោះសុទ្ធសឹងតែជាទីគាប់ប្រាថ្នារបស់ភ្ញៀវទេសចរជិតឆ្ងាយប្រសិនបើភ្ញៀវទេសចរធ្វើដំណើរចេញពីខេត្តពោធិ៍សាត់តាមផ្លូវជាតិលេខ55គេនឹងបានទៅដល់រង្វង់មូលប្រម៉ោយដែលជាទីរួមស្រុកវាលវែងនេះតែម្ដងជម្រើសទី1ប្រសិនបើយើងធ្វើដំណើរបត់ស្ដាំទៅឃុំក្រពើ2ទីនោះក៏មានតំបន់ទេសចរធម្មជាតិជាច្រើនដែរប្រសិនបើយើងធ្វើដំណើរបត់ឆ្វេងទៅឃុំអូសោមទីនោះក៏មានតំបន់ទេសចរធម្មជាតិជាច្រើនបូករួមទាំងសត្វក្រពើភ្នំផងប្រសិនបើភ្ញៀវទេសចរធ្វើដំណើរទៅត្រង់នោះគេនឹងបានទៅដល់ទេសភាពជាច្រើនសម្បូរបែបក្រៅពីមានទេសភាពដ៏ស្រស់ស្អាតហើយនោះមានមនុស្សជាច្រើននៅតែមានមន្ទិលតាក់ទងនឹងឈ្មោះភ្នំដ៏ល្បីនៅស្រុកវាលវែងដោយពលរដ្ឋមួយចំនួនហៅថាភ្នំ1005និងខ្លះទៀតហៅថាភ្នំ1500តើឈ្មោះទាំងពីរនេះមួយណាជាឈ្មោះផ្លូវការប្រវត្តិឈ្មោះភ្នំ1005គឺហៅតាមផែនទីភូមិសាស្ត្ររបស់កងទ័ពដែលធ្វើសង្គ្រាមជាមួយខ្មែរក្រហមដោយឡែកប្រវត្តិឈ្មោះភ្នំ1500គឺហៅតាមការកំណត់ពីសម្គាល់ភ្នំធៀបជាមួយនីវ៉ូទឹកសមុទ្រតែកម្ពស់ពិតមិនមែន1500ម៉ែត្រទេគឺ1600ម៉ែត្រហើយត្រង់ចំណុចផ្លូវអន្ទង់អាំងមានកម្ពស់ប្រមាណ900ម៉ែត្រឥឡូវដឹងចម្លើយច្បាស់ហើយគឺភ្នំ1500ជាឈ្មោះប្រើផ្លូវការតាមរយៈបង្គោលគីឡូម៉ែត្រនៅតាមផ្លូវជាតិលេខ55សូមបញ្ជាក់ថាភ្នំ1500គឺបង្ហាញសម្រស់តាមផ្លូវជាតិលេខ55ក្នុងស្រុកវាលវែងខេត្តពោធិ៍សាត់ដែលត្រូវបានសម្ពោធកាលពីថ្ងៃទី9ខែមីនាឆ្នាំ2020ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចតេជោហ៊ុនសែនផ្លូវជាតិលេខ55មានប្រវែងសរុប 182.16 គីឡូម៉ែត្រចាប់ពីខេត្តពោធិ៍សាត់ផ្លូវជាតិលេខ5គីឡូម៉ែត្រលេខ191ទៅដល់វាលវែងថ្មដាព្រំដែនកម្ពុជាថៃត្រូវបានសម្ពោធបើកឲ្យប្រើប្រាស់ជាផ្លូវការហើយស្របពេលជាមួយនឹងការបើកការដ្ឋានសាងសង់ផ្លូវជាតិលេខ10ប្រវែងសរុប 198.71 គីឡូម៉ែត្រចាប់ពីខេត្តបាត់ដំបងសំឡូតកាត់តាមខេត្តពោធិ៍សាត់វាលវែងទៅដល់ខេត្តកោះកុងក្រុងខេមរភូមិន្ទកាលពីថ្ងៃទី9ខែមីនាឆ្នាំ2020ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលកាលនោះជានាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ